ជំរ so ាបសួរអ៊ំពូមីងទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកណែនាំប្រភេទដំឡូងមួយប្រភេទដែលមានទីផ្សារណោមចាញ់ទៅក្រៅប្រទេសដែលមានក្រុមហ៊ុនគេទទួលតែតួលតែដាក់មុខតែម្ដងនៅក្នុងដំណ ্লাই ខ្ពស់នេះគេហៅថាដាំកកកៅខ្សែរបស់វាគឺយកក្របយកតែធ្វើជាសុកកលាណាបងប្អូនណាប្រភេទកកកៅនេះគឺយើងដាំតរយៈពេល18ខែទៅ24ខែគឺយើងទទួលបានផលតែម្ដង ហើយយើងដាំម្ដងអាយុកាលនៃកកាយនេះរស់បានដល់ទៅ60ឆ្នាំអញ្ចឹងតកូនតចៅតែម្ដងហើយចម្ពោះដីកកាយនេះគឺដាំមិនរើសដីទេលើកលែងតែដីជប់ទឹកនិងដីលិចទឹកតែប៉ុណ្ណោះដែលវាមិនអាចនៅបានចម្ពោះការថែទាំយើងអាសាទៅត្រស់ត្រាយរឿងស្មៅដែលដុះណ៎បងប្អូនណាហើយទឹកក៏វាមិនសូវជឿត្រូវការដែរកកាយនេះហើយឆ្នាំក៏វាមិនសូវត្រូវការអញ្ចឹងគឺល្អបងប្អូនមិនសូវជះលុយទេចំណាយម្ដង គឺគ្រប់តែម្ដងហើយរូបភាពទាំងអស់នេះគឺថតដោយបងប្អូនគាត់អ្នកដាំនៅកម្ពុជាយើងទាំងអស់បងប្អូនសាកមើលទៅគឺផ្លែល្អខ្លាំងមែនទែនណាបងប្អូនណាគឺទទួលបានផលដល់និយាយទៅក្នុងមួយផ្លែអាច1គីឡូជាងណាបងប្អូនណាបងប្អូនអញ្ចឹងគឺល្អចំណាយតែម្ដងគឺគ្រប់តែម្ដងហើយតម្លៃខ្ពស់មានទីផ្សារมันដូចស្វាយទេស្វាយគឺយើងដាំប្រហាក់ប្រាកដលោកពេលខ្លះធ្លាក់ទីផ្សារទៅគឺ ដុតរួចតែកាការនេះគឺទីផ្សារនឹងថឹងល្អມັນសើជាចុះតម្លៃវីដេអូរបស់ខ្ញុំភ័យច្រើនគឺចៃរំលែកចំណេះដឹងបន្តែបងប្អូនកម្ពុជាចូលចិត្តមើលអារឿងបែកស្លុយហាយខួរគ្នាឥឡូវហ្នឹងគឺបងប្អូនចូលចិត្តណាស់តែវីដេអូនេះខ្ញុំសិតទៅខាងជំនាញការឲ្យបកកាតមុខរបរឲ្យបងប្អូនបងប្អូនអត់សើជាចាប់អារម្មណ៍អត់សើជាគ្រប់តលប្រមាណទេខ្ញុំអត់យល់មូលដ្ឋានហិតហ្នឹងបានសេដ្ឋកិច្ចកម្ពុជាយើង ភ្លែកចោះដោយសារតែបងប្អូនចូលចិត្តយករឿងអិទ្ធិប្រយោជន៍យកមកគិតអត់យករឿងដែលមានប្រយោជន៍យកទៅគិតទេជួយ copy link ម្នាក់មួយអរគុណច្រើន